ប្រាប់ចោលកុំនៅទន់ចោលឲ្យប្រសើរមកបើត្រូវការពេញសូមសម្រេចប្រាប់ផងក្នុងថាចំណាមើលណាមកមន់ធ្វើអ្វីសំឡាញ់ចិនប្រាំបំណងពិនដែលបួនក្នុងចិន្តាប្រាប់ផងមកចងសុំឲ្យប្រសងការប្រាថ្នាយ៉ាងណាវិចារទេ